ហាមសើចផឹកស៊ីពីអ្នកបាត់ទូរស័ព្ទផ្ទុះកំហឹងចាក់ធ្លីពោះបរិភពអ្នកបានទិញស្រាមកផឹកស៊ីជាមួយគ្នាលុបពេលស្រវឹងធ្លាក់ភ្នែករៀងរៀងខ្លួនស្រាប់តែផ្អើលឆោលឡោបបាត់ទូរស័ព្ទក៏មានការជជែកគ្នាតាំងសរសៃកធ្វើឲ្យភៀកគីម្ចាស់ទូរស័ព្ទផ្ទុះកំហឹងដកកំបិតចេញពីចង្កេះចាក់ប្រហារគូចំនួនបណ្ដាលឲ្យធ្លីពោះម្ខាងរងរបួសធ្ងន់ត្រូវបានក្រុមគ្រូសាប្រញាប់ដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យករណីអំពើហិង្សានេះគឺបានកើតឡើងកាលពីវេលាម៉ោង 20:40 នាទីនៅថ្ងៃទី18ខែមករាឆ្នាំ2021នៅចំណុចបឹងអំពូចស្ថិតនៅផ្ទះជនរងគ្រោះភូមិជ្រៃក្រំឃុំផ្ទះរងជនរងគ្រោះគឺមានឈ្មោះសនហឹងភេទប្រុសអាយុ40ឆ្នាំជាម្ចាស់ផ្ទះរស់នៅភូមិជ្រៃក្រំឃុំផ្ទះរងស្រុកតាលូសែនជ័យខេត្តពោធិ៍សាត់បើតាមប្រភពព័ត៌មានបានដឹងថាមុនពេលកើតហេតុជនរងគ្រោះនិងជនដៃដល់បានផឹកស៊ីជាមួយគ្នាខណៈដែលផឹកស្រវឹងរៀងរៀងខ្លួនស្រាប់តែជនសង្ស័យឆោឡោបាត់ទ្រស័ព្ទដៃរបស់ខ្លួនដោយចោទថាជនរងគ្រោះជាម្ចាស់ផ្ទះលួចតែជនរងគ្រោះបដិសេធនៅពេលនោះជនសង្ស័យរឹតតែមានកំហឹងទៅលើជនរងគ្រោះក៏យកកូនកំបិតដែលខ្លួនដាក់ទៅជាមួយជាប់ខ្លួនចាក់ទៅលើពោះទឹកខាងឆ្វេងបណ្ដាលឲ្យមុតហូរឈាមរងរបួសធ្ងន់នៅក្នុងពេលកំពុងផឹកស៊ីជាមួយគ្នានោះបង្កមានការភ្ញាក់ផ្អើលទៅដល់សមត្ថកិច្ចចុះទៅដល់កន្លែងកើតហេតុតែម្ដងឈឺក្បាលអញ្ចឹងបូដេមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបូដេមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់សមត្ថកិច្ចបានបញ្ជាក់ដឹងថាក្រោយពេលកើតហេតុសមត្ថកិច្ចចុះអន្តរាគមន៍ជួយសង្គ្រោះនិងបញ្ជូនជនរងគ្រោះទៅមន្ទីរពេទ្យបង្អែកស្រុកព្រំក្រវ៉ាញរីឯជនសង្ស័យត្រូវបានសមត្ថកិច្ចតាមស្រាវជ្រាវស្វែងរកឃើញនិងឃាត់ខ្លួនព្រមទាំងដកហូតវត្ថុតាងកូនកំបិតចំនួន1ជនសង្ស័យនិងវត្ថុតាងខាងលើត្រូវបានសមត្ថកិច្ចបញ្ជូនមកកាន់អធិការដ្ឋាននគរបាលស្រុកតលូសែនជ័យដើម្បីធ្វើការសាកសួរនិងកសាងសំណុំរឿងចាត់ការតាមនីតិវិធី